្លឹកពណ៌ហៀងហមហមដែលថាវាចង់ខូចអញ្ចឹងអ្នកលក់ហ្នឹងគាត់ទៅឆក់ទៅកាត់អារបស់តែខូចខូចហ្នឹងចោលទុកតែអ្វីដែលមើលទៅឃើញល្អហើយដូចថាបន្លែខ្លះវាសពតវាសពូនពេលត្រូវថ្ងៃក្រដៅអញ្ចឹងណាគាត់អលាស់ទឹកអលាស់អីហើយធ្វើឲ្យមើលទៅសភ័ណភាពហ្នឹងគឺរស់រវើកតែម្ដងហើយនៅពេលដែលយើងទៅទិញបន្លែទិញអីអញ្ចឹងគាត់ចេះថែមនេះថែមនោះថែមថែមនឹងអត់ច្រើនទេបងប្អូនណាស្លឹកខ្ទឹមមកតស័យពីតស័យម្ទេសពីបីគ្រាប់អញ្ចឹងអាហ្នឹងវាតិចតួចទេក៏ប៉ុន្តែវាតិចចិត្តអតិថិជនហើយឧបមាថាយើងដើរកាត់ហ្នឹងអញ្ចឹងយើងដើរកាត់តូបគាត់ហ្នឹងយើងមិនទិញក៏ដោយឲ្យតែគាត់ក៏លេខឃើញយើងអឺបងតាណាយ៉ាងហើយដល់គាត់មានពាក្យគួសមអញ្ចឹងបាត់នេះថាវាគឺជាអត្តចរិតលក្ខណៈឬមួយក៏ថាជាភាពមុនរៀងរយៈតៈឬមួយក៏ថាជាអ្វីដែលអាចតិចចិត្តអតិថិជនហើយអញ្ចឹងអតិថិជនចូលចិត្តទៅទិញគាត់តម្លៃអាចគាត់លក់ថ្លៃជាងគេ1គីឡូ1000ក៏ដោយក៏ប៉ុន្តែគេហៅថា attitude របស់អ្នកលក់ហ្នឹងធ្វើឲ្យគេចូលចិត្តគាត់ហើយអញ្ចឹងកាលណាគេចូលចិត្តគេចូលចិត្តទៅជួយទិញជួយអីចឹងហើយឥឡូវខ្ញុំនិយាយពីអ្នកលក់ដែលលក់អត់បាច់វិញហេតុអីបានជានៅចិត្តគ្នាខ្លួនឯងគឺអត់បាច់អាហ្នឹងខ្ញុំគាត់តែនិយាយថាអ្វីដែលខ្ញុំឃើញណាប៉ុន្តែខ្ញុំអត់និយាយថាទាំងអស់គ្នាសិតតែអញ្ចឹងទេអឺបងប្អូនអ្នកគ្នាគឺថាគាត់តនេគាត់សឹកចិត្តអង្គុយមើលទូរស័ព្ទគាត់ចុចទូរស័ព្ទហើយបន្លែគាត់អាណាលលួយមិនគាត់ឲ្យតែយើងទៅទិញឬបើសិនជាប្រើថ្មីទៅទិញវិញគឺថាអាលលួយមិនគាត់ឆ្លងឲ្យដែរគឺថាគាត់អត់ចេះរើសមើលរបស់ល្អឲ្យទេតែឥឡូវខ្ញុំនិយាយថ្ងៃមុនអឺម៉ាក់ខ្ញុំគាត់ប្រើថ្មីប្រើកូនខ្ញុំហ្នឹងប្រើកូនហ្នឹងឲ្យតាទៅទិញយើងផ្លិចហើយយើងផ្លិចយើងផ្លិចទិញពីផ្សារមកហើយថ្ងៃហ្នឹងឲ្យកូនតាទៅជិតទៅទិញជីជ្រូកគាត់បងប្អូនអរគ្នាជីជ្រូកអត់ជីជ្រូកធម្មតាទៅត្រូវមានស្លឹកខ្ទឹមវាត្រូវមានជីអំបងមានត្រូវមានអាហារអត់អាហ្នឹងជីជ្រូកហើយធម្មតាគេលក់មកដុំគេដាក់តែ500យើងឲ្យកូនទៅ1000គាត់យកអាមួយដុំតែត្រូវលក់500នោះគាត់លក់ឲ្យ1000ប៉ុន្តែសំខាន់បំផុតជីជ្រូកអត់មានស្លឹកខ្ទឹមជីជ្រូកអត់មានស្លឹកខ្ទឹមបានន័យថាបើសិនជាអ្វីដែលយើងធ្លាប់ដឹងពីមុនណាធម្មតាជីជ្រូកវាត្រូវមាន3មានស្លឹកខ្ទឹមមានជីអណាមានជីអំបូរអាហ្នឹងអ្វីដែលខ្ញុំធ្លាប់ដឹងធ្លាប់អីពីមុនមកហើយណាចង់និយាយថាទម្លាប់ខុសគ្នាអ្វីដែលដឹងវាខុសគ្នាហើយពីមុនមកទៅទិញកន្លែងគាត់ហ្នឹងគាត់ចឹងប៉ុន្តែវាត្រូវមាន3មុខហ្នឹងតែពេលថ្ងៃហ្នឹងយើងឲ្យកូនទៅទិញហ្នឹងគឺអាចទៅទិញ1000មិនឲ្យទៅទិញ500ទេគាត់យកអាកន្លែងមកដុំ500ហ្នឹងលក់ឲ្យក្មេងកន្លែង1000ទាំងតែអា1000ហ្នឹងលក់ថ្លៃជាងពាក់កណ្ដាលហើយឲ្យរបស់អត់គ្រប់ទៀតបាត់ន័យថាមានតែ2មុខទេមានតែជីងកាមមានតែជីអាណា2-3 2ស្លឹក2ធាងទេហើយនឹងជីងបងទេបាត់ន័យថាខ្វះគ្រឿងហើយលក់ថ្លៃជាងទៀតដោយសារតែគាត់ឃើញកូនក្មេងទៅពេញអញ្ចឹងហើយតែថាយើងគាត់តែឃើញអញ្ចឹងហើយយើងខំយើងខំស្វ័យបាត់តែលុយនឹងទៅពេកចង់និយាយថាលុយ500លុយខ្មែរតាមពិតវាអត់កោតបញ្ហាពី500ទៅ1000យើងនិយាយថាគាត់លក់ថ្លៃខុសទៅ500លុយខ្មែរអាហ្នឹងបើយើងនិយាយអំពីតម្លៃទៅទឹកលុយក៏មិនតែអ្វីដែលសំខាន់ហ្នឹងតែគឺឲ្យយើងខំហ្នឹងមិនមែនទឹកលុយ500ទេគឺទង្វើមិនត្រឹមត្រូវបើនេះថាឃើញក្មេងទៅតិចលក់កោហើយលក់មិនត្រឹមត្រូវទៀតអារបស់ត្រូវមាន3មុខឲ្យក្មេងតែ2មុខអីឃើញតែពេលអញ្ចឹងអាហ្នឹងឯងដែលថាបន្តិចម្ដងយូរទៅនៅពេលដែលយើងអត់ចេះខ្លួនពិនិត្យមើលខ្លួនយើងថាយើងខ្វះអីយើងខាតអីនៅពេលដែលលក់អត់ដាច់យើងចេះតែទៅរកទឹកមុនមកអលាស់យើងទៅរកខ្សែកថាខ្សែកថាអីខ្ញុំជឿជាក់ថាមិនបាច់ទៅរកអត់ណាទេតែកាលណា
អ្វីដែលជាទង្វើរបស់យើងផ្ដើមចេញពីយើងទៅធ្វើវាមិនត្រឹមត្រូវយូរយូរទៅអាម៉ូយថ្មីក៏មិនមកអាម៉ូយចាស់ក៏ឈប់ទិញហើយអាហ្នឹងឯងដែលធ្វើអាជីវកម្មយើងហ្នឹងយើងនិយាយថាគាត់តាពីតូចតូចហ្នឹងទៅអានេះគឺខ្ញុំចង់និយាយត្រង់ហ្នឹងហើយខ្ញុំក៏ចង់ភ្ជាប់ដែរខ្ញុំភ្ជាប់ថាតាមពិតបើទោះបីជាយើងជ្រុលតែអញ្ចឹងក៏ដោយខ្ញុំចង់និយាយអញ្ចឹងណាបើទោះបីជាថាយើងពីមុនមកយើងអញ្ចឹងក៏ដោយយើងធ្វើយើងបាត់ភ្នៀវដែរថាអញ្ចឹងក៏ដោយបងប្អូនទាំងអស់គ្នាក៏អាចចង់និយាយថាអាចយកអ្វីដែលយើងជួបហ្នឹងយើងពិតជាជ្រុលថាឥឡូវអ្វីដែលយើងជ្រុលខំហ្នឹងយើងខំបាត់ហើយក៏ប៉ុន្តែយើងមិនត្រូវអស់សង្ឃឹមទេយើងអាចយកវាមកជាបទពិសោធន៍បានន័យថាយើងធ្លាប់ធ្វើអញ្ចឹងទៅយើងបរាជ័យយើងធ្វើអញ្ចឹងទៅអតិថិជនខំម៉ួយខំណាគេឈប់មកទិញគេឈប់ទិញហើយគេឈប់ឲ្យបងប្អូនគេទៅទិញទៀតឧទាហរណ៍អញ្ចឹងបានន័យថាយើងព្រមទទួលស្គាល់ថាវាជាកំហុសរបស់យើងជាការខ្វះខាត